បាទ ជម្រាបសួរពុកម៉ែបងប្អូន។ បាទ ថ្ងៃនេះមានត្រាក់ទ័រមួយគ្រឿង M60 023 បងប្អូន តម្លៃធូរទេបងប្អូន តម្លៃក៏ដាក់ 16000 ទៅចាបងប្អូន មកក្លុកលឿន ខ្សែចងស្អាត តម្លៃបងមកតាមការចូលខោទេបងប្អូន នៅទិញអត់ចឹងបងប្អូន តម្លៃចោលវាកង់កាត់នៅ85 ពីរបងប្អូន កន្លះកង់នេះចិនឆេះស្អាតទេ កង់កាត់នេះប្លុកទៅនេះស្អាត បងកកកប៉ាល់ណាស់បង ចំណាយបុកបុកទៅមានជ្រាបលេងឡានហ្នឹង ងួតត្រាក់ទ័រស្អាតនៅបង មកប្រើប្រាស់ទៅបាន 1000 ម៉ោងជាងបង 1036 ម៉ោងបង សិនឆេះស្អាតបង មិនទាន់នៅកន្លែងសិនឆេះស្អាតបង សិនឆេះក្តោះស្អាតបង មើលប្រជុំស្អាត ឧបករណ៍វាមានមួយឈុតស្រែបង បងមានផា 7 ហើយនឹងអង្គប់បាយដីបង បងបងមើលលក្ខខវានៅក្រាស់ក្រាស់ល្អបង បងមើលប្រជុំនេះស្អាតនៅ ចំណាយតាគៀទាំងសងខាងអត់ទាន់ដល់ដូលហ្វឺអីទេបង បងនៅស៊ីនវាអញ្ចឹងបង បងមើលចាក់ស្អាតស្អាតចាស់ គាត់ទៅមកឈូដីអញ្ចឹងបង បងមើលប្រជុំមកស្អាត 60 023 បង បងចាស់គាត់កុនលុយខ្លាំង ស្អាតណាស់បងអើយ 023 នេះមានមួយឈុតស្រែបង មានផា 7 ហើយនឹងគប់បាយដីតើហ្នឹង មានមួយឈុតស្រែ ក្រុមស៊ីនស្អាតណាស់បង ចង់កាត់នេះទៅណីបង មួយចាស់ដល់លុកសិនមកអីស្អាត អត់ទៅមានជ្រាបលេឡាទេ នៅស្អាតហ្នឹងបង សិនចេះក្តាប់ដែរបង មួយចាស់ស្រែស្អាត 60 023 បង គាត់ដាក់តម្លៃធូរទេ គាត់កុនលុយខ្លាំង ដាក់ 16000 ចចាអញ្ចឹងបង បងស្អាតណាស់បង បងមានចំណាប់អារម្មណ៍អាចតេតើតាម page ឬតាម Telegram បានបង។